អូចង់និយាយថាអឺទឹកឡើងច្រើនភ្លៀងរាល់ថ្ងៃឥឡូវឃើញកំពើឡើងមកនៅលើអូដឹងធ្វើម៉េចនេះដឹងណាគេហ៊ានធ្វើអីវាព្រោះវានៅស្ងៀមហ្មងណាដឹងថាវាមករកអីឯង Hello ណាគេ single ចេញមកមកក៏ single មែនណាក៏ single ហើយលែកលែកលែងមក single ពីអ្នកចែតែមានសង្ស័យឲ្យតែគេមកតែដឹងម្ដងម្ដងសិតតែកូននឹងមិនចេះដាំបាយកូននឹងនៅក្មេងពេកអាយុ20ឆ្នាំនេះនៅក្មេងទៀតហើយយល់ថ្ងៃនេះបានណាស់ដាំបាយអូខ្ញុំចង់និយាយមួយបើសិនប៉ះពាល់ហើយកំខឹងតែខ្ញុំនិយាយតែអ្នករឹករឹកហ្នឹងចង់និយាយថានៅក្នុង TikTok ហ្នឹងអូប៉ះវីដេអូយើងដែរឡាយតែខ្លួនឯងចង់ឲ្យគេឡាយតែបើខ្លួនឯងមិនគឺដែរឡាយគេហ្មងហើយគាត់នឹងចុចមួយហ្នឹងមិនបែកចោលទូរស័ព្ទខ្លាំងមែនហើយខ្ញុំអូនពេញពេញមាត់ខ្លួនឯងទំក្មេងឃើញប្រាប់ទឹកសោះហ្នឹងខ្ញុំចង់និយាយថាខ្ញុំ21ឯងឆ្នាំហ្នឹងកូនកាត់ខ្មែរម្នាក់វ័យ22ឆ្នាំតែមុខមាត់សង្ហាមិនចាញ់តារាបរទេសប៉ុន្មានឡើយដោយសារតែមុខមាត់ដ៏សែនសង្ហារបស់គេមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់មហាជនដោយសារតែមុខមាត់ដោយគំនូររបស់គេនេះខ្ញុំលីប៊ីនពី KBS Hello អ្នកទាំងអស់គ្នាចង់និយាយថាមិត្តភក្តិខ្ញុំក៏ឲ្យខ្ញុំជួយប្រម៉ូត account គាត់ឈ្មោះគាត់យ៉ាសេវអ្នកទាំងអស់គ្នាជួយ follow គាត់ម្នាក់មួយផងណាហើយចូលឲ្យរូបបែបម្នាក់មួយផង float ឲ្យយ៉ាសេវនឹងឲ្យស្អាតទៀតខ្មៅតែស្រស់ល្អឥតខ្ចោះទោះតែខ្មៅតើកូនចៅនរណាគេអញ្ចេះមើលពីមុខចំច្រឡំមិនឌីបើនាងដាក់ទានស្នេហាពិតនោះខ្ញុំមិនតវ៉ាមួយម៉ាត់ទេហើយចង់សួរអ្នកទាំងអស់គ្នាដែរចាអឺមានអាគេដូចខ្ញុំអត់លេងគេលេង TikTok យូរយូរកាន់តែបានបេដងច្រើនខ្ញុំលេងវា TikTok យូរយូរកាន់តែបានបេដងតិចហើយគាត់ទៅ follow មួយឲ្យបេដងមួយម៉ៅមកសុំប៉ុណ្ណឹងបានអត់ចាំមើលនេះពណ៌នេះមានខួចទេអត់ខួចទេចាំមើលធ្វើចាំមកចាំមើលមកស្ទុះទៀតណាអ្នកអរគ្នាមុខអាក្រក់ចឹងមានអ្នកស្រឡាញ់អត់ចង់ដឹងនេះមើលខមមិនតិចមើលមានម៉ានអ្នកមុខអាក្រក់ចឹងបានអត់សង្សារណាមើលខមមិនមើលស្រឡាញ់អត់ឃើញគេយកប្តីរៀងចាស់តិចអាយុច្រើនតិចសិតតែមកសានលុយតែសាតលុយឯងបានយកគេហ្នឹងហើយនៅមួយគេមែនដឹងរឿងគេច្បាស់មែនឆ្ងល់ចូលចិត្តវិភាគរឿងគេបើមិនដឹងរឿងច្បាស់ទេកុំចិត្តតែញ៉ៃយល់ទេអីទៅសក់ខ្ញុំដងលឿនចឹងហួអឺទីតសក់អាយដល់ចិត្តហើយ
ដល់ចិត្តអីទៀតក៏កាន់ហើយហ្នឹងបើអស់ហើយចង់ចោលចង់ចោលវគ្គកណ្ដាលតាមដូចមនុស្សគ្រប់ស្រាប់ដូចគ្នាលេខ3 3ទៀតតែគេអូនេះស្នាជំនួសគេណាកាត់ដៃកាត់ដៃកាត់ដៃតែយ៉ាងណាមកឈឺមកថ្មីអឺណាយថាយកមួយអឺតែណាមួយបាទវាទៅហើយចិនអត្តមៅនេះកញ្ញាវាឈរនៅក្រៅដាក់កញ្ចក់ឲ្យមិនទៀបណាមើលកពស់ណាណៃអាហ្នឹងខ្វែតាជន់ក្តារទៅបលែងក្តារបាក់ស្លាប់ហើយ1 2 3ឥឡូវថតទេណាឥឡូវជូនមកស្អាតសិនទៅជូនមកអស់ហើយតាអើឥឡូវសួរឥឡូវនិយាយអីដឹងខ្លួនល្បីអត់ឥឡូវហើយគេចង់សើចគេចង់សើចមកមកមកឃើញគេយកប្តីរៀងចាស់តិចអាយុច្រើនតិចសិតតែមកសាលុយតែសាតលុយឯងបានយកគេហ្នឹងហើយនៅមួយគេមែនដឹងរឿងគេច្បាស់មែនឆ្ងល់ចូលចិត្តវិភាគរឿងគេបើមិនដឹងរឿងច្បាស់ទេកុំចិត្តតែញ៉ៃយល់ទេហ្នឹងហើយអ្នកនរនេះឥឡូវនេះគឺខ្ញុំដឹងវិធីសាស្ត្រថាសត្វកវែងវាស្រេចលឺពីកន្លែងណាហើយកាលពីមុនអត់ដឹងថាសត្វកវែងវាស្រេចលឺកន្លែងណាឥឡូវបើចង់ដឹងថាសត្វកវែងស្រេចលឺកន្លែងណាឥឡូវទស្សនាដល់អ្នកនេះនេះសត្វកវែងវាស្រេចលឺកន្លែងនេះនេះឡែត្រាស្ដាប Wait, come on. Let me show. No, wait. Stop, let me show. Pick it from the bottom. Wait, let me show.